ីជាសកម្មភាពចូលស៊ីបបាទរបស់កំហុងកំហុងសប្តាហ៍នេះក៏ធ្វើការប្រកួតជាលក្ខណៈ Mafia នៅស្ថានីយ៍ទូទៅថៃថ្ងៃទឹកនៅក៏ព្យាយាមដឹកហើយហើយសំខាន់ដែរក៏ធ្វើបានអគាត់គាត់ផ្លែគាត់ធ្ងន់ហើយអាចធ្វើការប្រកួតបានស្លប់បានបុណ្យថែមរាពីស្អាតដល់ចូលគៀลาลอนลาลอนลาลอนต่อเลื่อนเลื่อนอะไรลำตะกุ้งไปไว้มือบัดมวยyou